ស្ដីបងប្អូនកូនក្មួយទាំងអស់គ្នារីករាយចូលមកកាន់ page Food House ថ្ងៃនេះខ្ញុំមានម្ហូបមួយដែលជាម្ហូបបុរាណហើយដែលក្មេងៗបែបអត់ចេះធ្វើហ្មងហើយនឹងចាស់គាត់ចេះធ្វើហើយដែលម្នាក់ចង់បំភ្លេចទៅហើយពីព្រោះវាអត់មានអាធៀងត្រាវនេះលក់គឺបបរផែសម្រាប់អ្នកបាត់ដំបងគេហៅបបរផែអ្នកភ្នំពេញគេហៅបបរគ្រឿងធៀងត្រាវអ្នកស្ដើងជ័យឬក៏អ្នកស្គុនហ្នឹងគេហៅបបរប្រងតែអ្នកខេត្តដតីទៀតខ្ញុំអត់ដឹងខ្ញុំដឹងតែប្រហែលខេត្តហ្នឹងឯណាហើយបបរនេះបបរផែបបរគ្រឿងហ្នឹងតាមពិតខ្លួនខ្ញុំគឺចេះហ្នឹងចេះក្នុងចំនួនពលពតហ្នឹងតែម្ដងហើយចេញមកគឺខ្ញុំបានធ្វើញ៉ាំរហូតមកដល់សប្តាហ៍ថ្ងៃនេះគ្រឿងផ្សំមានធៀងត្រាវដែលយើងមិនអាចខ្វះបានហ្នឹងគឺធៀងត្រាវស្លឹកគ្រៃគល់គ្រៃបន្តិចបានហើយយកស្លឹកច្រើនរបៀបដូចជាគ្រឿងនំបញ្ចុកដូចគ្នាគ្រឿងសម្លនំបញ្ចុកសម្លខ្មែរគ្រឿងសម្លខ្មែរនំបញ្ចុកណាគល់គ្រៃស្លឹកគ្រៃឲ្យច្រើនជាងគល់ខ្ជាយឲ្យច្រើនមកខ្ជាយរមៀតខ្ទឹមសដាក់ឲ្យច្រើនតិចទៅឈ្ងុយណាអូនណានេះគឺជាគ្រឿងសម្រាប់ផ្សំនេះម្ទេសពី3គ្រាប់ទៅដើម្បីកាត់ចង្អាបហើយល្ពៅរនងនងប្រហើហើយស្លឹកបាសស្លឹកត្រួយល្ពៅនេះលាងស្អាតហើយត្រួយល្ពៅស្លឹកបាសបើយើងមានស្លឹកងប់ក៏បានទៀតតែខែនេះរត់បានស្លឹកងប់ឲ្យស្លឹកផ្ទីក៏បានត្រួយផ្ទីត្រួយអីបានទាំងអស់ឲ្យតែយើងស្លប្រហើបានក្នុងហ្នឹងក៏ស្លបានដែរហើយត្រីហើយណែដូចជាមិនមានត្រីអីនេះខ្ញុំសុកចិត្តទិញត្រីឆ្ដោកាត់កង់មកអង្ករប្រហែលជាមួយកំប៉ុងជាងបន្តិចមកបានហើយនេះសម្រាប់មនុស្សសម្រាប់ញ៉ាំគ្នា5 6នាក់ណាហើយនឹងប្រហុកបន្តិចទឹកត្រីស្ករត្នោតអំបិលសណ្ដែកបណ្ដុះនិងត្រយូងចេកនេះសម្រាប់ធ្វើជាលបាយអន្លក់ពេលដែលយើងញ៉ាំជាមួយអាហ្នឹងគឺឆ្ងាញ់ហើយបើមានត្រួយកធុំទេដាក់ទៀតរឹតតែឆ្ងាញ់ទៀតវិធីធ្វើគឺថាមុនដំបូងយើងសកធៀងត្រាវនេះឲ្យស្អាតសករួចយើងហាន់បច្ឆិតឲ្យរាងតូចវែងទៅទុកមកដុំគល់គ្រៃស្លឹកគ្រៃហាន់ឲ្យម៉ត់រួចឲ្យបុកឬកិនជាមួយគ្រឿងទាំងអស់នេះប្រមាណមុខហ្នឹងខ្ទឹមសខ្ជាយរមៀតម្ទេសហ្នឹងទៅទុកមកដុំទៅបន្លែទាំងអស់យើងចិតល្ពៅននងចិតដូចស្លប្រហើទៅអានេះយើងលាងស្អាតហើយមកត្រីយើងកាត់វាកុំឲ្យវាក្រាស់ពេកយើងពុះវាជ្រៀកទៅយើងដាក់ដាំទឹកស្ងោរត្រីនឹងមកដុបសិនឲ្យត្រីនឹងឆ្អិនយើងស្ងោរឲ្យពុះឲ្យឆ្អិនយើងដាក់អំបិលបន្តិចផងកុំឲ្យត្រីឆ្អាបរួចហើយទើបស្រង់ត្រីនឹងយកមកបេះត្រីដែលបេះសាច់ខ្លះសម្រាប់បុកជាមួយគ្រឿងសាច់ខ្លះទុកសម្រាប់ដាក់ក្នុងបបរផ្សេងទៅយើងដាក់ពាក់កណ្ដាលទៅបុកជាមួយគ្រឿងយើងបុកហើយពេលដែលយើងធ្វើគឺយកតែធៀងត្រាវដំបូងបង្អស់យើងដាក់ឆ្នាំងលើចង្ក្រានអត់មានដាក់អីទេដាក់ឆ្នាំងរួចដាក់ធៀងត្រាវដែលយើងចាត់រួចនេះកូរនៅលើឆ្នាំងដាក់ភ្លើងតិចកូរនៅក្នុងឆ្នាំងហ្នឹងកូរតលតាវារៀងលលួយអស់ទៅឡើងសរសៃកូរឲ្យដាច់ទឹកព្រៃហ្នឹងទៅវាអត់រមាស់ណាកូររួចហើយពេលដែលមើលទៅល្មមហើយដាច់ទឹកព្រៃអស់ហើយយើងដាក់ទឹកដែលយើងស្ងោរត្រីនេះរួចនេះដាក់ចូលបន្តិចទៅឲ្យពុះហើយយើងដាក់ស្ករសិនដាក់ស្ករមុនដើម្បីកាត់កុំឲ្យល្មាស់ទឹកនឹងដាក់ទៅយើងដាក់ស្ករមុនឲ្យពុះខ្ជូលហើយយើងបង់ប្រហុកបន្តិចទៅប្រហុកដាក់ច្រើនឬតិចស្រាប់តែស្អីអាស្រ័យទៅលើអូនចូលចិត្តយើងដាក់បន្តិចទៅរួចហើយទៅយើងឲ្យពុះខ្ជូលល្អទៅយើងបុកសាច់ត្រីពាក់កណ្ដាលជាមួយនឹងគ្រឿងហ្នឹងទុកមកដុបសិនរួចហើយយើងដាក់អង្ករចូលអង្ករលាងទឹកឲ្យស្អាតដាក់ចូលក្នុងឆ្នាំងដែលពុះដែលមានធៀងត្រាវដែលរលួយស្រាប់ពុះហើយយើងដាក់ឲ្យវាមានឡើងពងប្រគួយចិត្តឆ្អិនទៅសឹមយើងដាក់បន្លែអស់នេះដែលយើងចិតរួចដាក់ចូលឲ្យឆ្អិនល្មមបន្លែយើងដាក់ស្លឹកក្រោយគេណាហើយនេះបើសិនជាមានខ្ចៅឬខ្យងដាក់ទៀតទៅតែប្រសើរខ្យងខ្ចៅក៏ពឹស
តែនេះរអត់បានទេអូនឲ្យខ្ញុំមិនសូវហ៊ានញ៉ាំវាខ្លាចគ្រុនពោះវៀនផងណាឥឡូវយើងស្ដាប់អញ្ចឹងយើងអត់ដឹងឥឡូវយើងទៅមើលការធ្វើទាំងអស់គ្នាដាក់ទឹកត្រីផងកុំភ្លេចតែបើយើងអត់ដាក់ប្រហុកក៏បានដែរណាអ្នកណាអត់ញ៉ាំប្រហុកអាចដាក់ទឹកត្រីសុទ្ធមិនបាច់ដាក់ប្រហុកក៏បានដែរអញ្ចឹងអរគុណណាអូនទាំងអស់គ្នាឥឡូវយើងនាំគ្នាទៅមើលទៅធ្វើទាំងអស់គ្នា